Mix blue slime. ក្នុងទឹកតុកទាំងអស់គ្នាវីដេអូនេះដែរគឺខ្ញុំមក mix slime ហ្មងហើយគឺ mix all blue slime គឺពណ៌ខៀវសុទ្ធណាដូចសិនអ្នកលក់ slime ពណ៌ខៀវទៅជ្រើសរើសយកពណ៌ខៀវហើយវីដេអូនេះគឺវីដេអូដំបូងតែម្ដងដែលខ្ញុំ mix វាបែបហ្នឹងណានិយាយទៅគឺស្អាតស្អាតស្លប់ហ្មងមើលវីដេអូនេះដល់ចប់ណាពេលចង់ក្រោយនឹងមានអីពិសេសអើគេយកស្វែងរក blue យើទៅអមកឈុតនេះសាហាវញាក់សាហាវ blue សតអ្នកទាំងអស់គ្នាហើយយើងត្រូវយកកតិច blue អីដាក់ដែរមកអញ្ចឹងណាដាក់ដើម្បីឲ្យវាឃើញស្អាតដាក់មកកតោចេះបានអស់ណាមកឈុតនេះដែរអ្នកទាំងអស់គ្នាມັນខំ20ទៅ30ដុល្លារទេអ្នកចង់ទិញអាចធ្វើការតំណងខ្ញុំបានទិញហៀរក៏ខ្ញុំលក់ទិញជាឈុតក៏មានចង់ទិញពណ៌សតចង់ក៏បានទិញលាយចម្រុះក៏បានដែរឲ្យហើសមកស្រឡាញ់ស្លាញ់ហីតេងហីស្លាញ់ឈុតតេងឈុតសំខាន់មើលខ្ញុំចាក់លាយអ្នកអរគ្នានិយាយទៅពេលយើងមើលតាមមកកំប៉ុងយើងឃើញពណ៌លាតលាតអញ្ចឹងវាសាមញ្ញទៅទៅពេលដែលចាក់ស្នោចាក់គ្រឿងវាលាយចូលគ្នាគឺថាចេញពណ៌បែបម៉ោនេះនេះទៅអ្នកប្លូឡវគឺបានយកអារម្មណ៍ហ្នឹងពេលយើងស្លាញ់ពណ៌អីហើយយើងធ្វើវាចេញមកស្អាតគឺថាអូស្លាញ់ស្លប់ហ្មងអានេះស្លាញ់ទៅខ្លួននេះសតមួយគត់អ្នកទាំងអស់គ្នាកុំចាំមកសួរអត់មានអវ៉ាន់ទេក្បាលអវ៉ាន់គេច្រើនណាតែបាក់សេងសេងទៀតគឺមានគ្រប់ម៉ូតអាខ្ញុំដែលចាក់ហ្នឹងគឺម៉ូតមួយណាក៏ខ្ញុំមានលក់ដែរតម្លៃចាប់ពី3000លុយខ្មែរយ៉ាងឡើងទេហើយបើនិយាយពីក្លិនវិញគឺអត់មានក្លិនស្អុយក្លិនអីទៅគឺក្លិនក្អូបយោហ្មងហើយអ្វីដែលពិសេសចង់ក្រោយដែលខ្ញុំចង់និយាយហ្នឹងគឺខ្ញុំនឹងចែកវាជាកំប៉ុងតូចតូចបានប្រហែលជា50កំប៉ុងទេអ្នកទាំងអស់គ្នាអត់ដឹងថាដល់50អត់ទេខ្ញុំនឹងចែកលក់ក្នុងតម្លៃត្រឹមតាមមួយកំប៉ុងតូច1500ទេអុយសម្រាប់អ្នកដែលគាត់និយាយថាគាត់ចង់បានមិចចឹងបានគ្រប់មុខចឹងហ្មងអត់មានលក់ក្រៅណាអស់នេះមានតែពេកខ្ញុំមួយណាហើយតម្លៃមួយកំប៉ុង1500អត់ងាយមានទេមកស្ដាប់ស្នេហ៍អរគុណហើយអ្នកណាដែលទិញកំប៉ុង50ចង់ក្រោយគេខ្ញុំឲ្យកូនតុក្កតានេះមួយ